protected legend. ចំនួននោះសម្រាប់តាលោកប្រធានមសាញ់ដែលតែមានមួយមសាញ់វាមសាញ់វាកាលនោះប្រហែល 30 ដុល្លារចឹងណាគុំមកដុល្លារ30ដុល្លារចឹងបងហើយរយៈរយៈខិតខំនៅដែរខិតខំមានចាំយកទៅមើលដល់ដល់បានឃើញចាំជំនួនសម្រាប់តាម ที่สบายใจได้บ้างคือเรียนการเทคนิคการเอ็กซ์เตอร์เนี่ยไอ้นั้นบ้านแทบสบายใจโจ้แล้วตั้งตามรูมีแหละกำรูสมัยสร้างสบายใจโจ้สบายกับใจขัดข้องช่วยความโปรเกรมเรียนการใจเลือกตุ้มกัมพูชา ผู้ปลูกบางมีเพลงจิตมีเพลงจิตหลายกรณีในจอมในกรุงเชิญมาเลยเพื่ออ่านเพื่อสมจุดพอสมใจก็ได้ที่มาแทนแทนก็ได้ที่ขัดข้องก็ได้ที่มาโบมาโบตัวอ่อน คนเสียงออกคนบางประกอบจังใดสุดได้สุดแก่คนในจุดนี้อยู่ในสุขภาพนี้คือสละเองยิ่งคนทักได้ใจยิ่งคนทักได้พ่อยิ่งคนทักว่าเพื่อไปเพื่อเอาหน้าจังไงก่อนหน้าไหนหน้าได้ชกคนไอ้สักหายมือมือในหัดเกี่ยวกับ ตายนะมาจูบสุขสุขตุกเขาสุขสารจุกกันนะก็ที่นั่นก็มีความเป็นกุศลกันนะสิ่งที่เป็นนรกเป็นการสุขสารอะไรอย่างนี้ทุกคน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 ทุก
សម្ដេចជំរាបវិញគូសម្អល់អញ្ជើញជាអធិបតីភាពបើកិច្ចប្រជុំគណៈកម្មាធិការជាតិរៀបចំបុត្រជាតិនិងអន្តរជាតិសម្ដេចជំរាបវិញគូសម្អល់អបញ្ញុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានគណៈកម្មាធិការជាតិរៀបចំបុត្រជាតិនិងអន្តរជាតិដែលប្រព្រឹត្តទៅនៅអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិនៅរសៀលថ្ងៃទី 17 ខែតុលាឆ្នាំ 2019 អញ្ជើញចូលរួមក្នុងកិច្ចប្រជុំនេះឱកាសនោះដែរមានអាយ៉ដាមគួយសុផលទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាយ៉ដាមឈិនកេតនាអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិ ព្រមទាំងអាយដាមលោកជំទាវជារដ្ឋមន្ត្រីរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការអាយដាមលោកជំទាវអស់លោកលោកស្រីជាថ្នាក់ដឹកនាំនិងតំណាងមកពីក្រសួងស្ថាប័នខេត្តក្រុងពាក់ព័ន្ធជាច្រើនរូបទៀតក្នុងឱកាសនោះសម្តេចជាវិវាងប្រធានអង្គប្រជុំបានមានប្រសាសន៍សំណេះសំណាលបើកកិច្ចប្រជុំដ៏ពិសេសវិសាលនេះនឹងបានជម្រាបជូនអំពីការត្រៀមលក្ខណៈរៀបចំប្រតិភិដ្ឋបុណ្យនិង ពិធីបុណ្យសំខាន់ៗជាច្រើនដែលនឹងឈានចូលមកដល់នៅក្នុងពេលដ៏ឆាប់ៗខាងមុខនេះជាពិសេសសម្រាប់ជាវិវាងប្រធានអង្គប្រជុំបានផ្តោតលើប្រតិភិដ្ឋបុណ្យនិងបុណ្យដែលមានអត្តន័យដ៏ខ្ពង់ខ្ពស់របស់ជាតិយើងចំនួន 3មានប្រតិភិដ្ឋបុណ្យ
យាងក្រងព្រះបរមសារីរិទ្ធសម្បត្តិគម្រប់ខួប10ឆ្នាំនៃព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏គង់វង្សបន្តព្រះពិធីបុណ្យអុំទូកបណ្ដែប្រទីបនិងសំពះព្រះខែអមបុកនិងពិធីបុណ្យខួបអនុស្សាវរីយ៍លើកទី61ទិវាបុណ្យឯករាជ្យជាតិរបស់វិជ្ជការនិងទិវាកំណត់កងយុទ្ធពលខេមរភូមិឆ្នាំ2014នៅក្នុងឱកាសនោះសមាជិកវៀងប្រធានអង្គប្រជុំបានជម្រាបជូនជាអនុសាសន៍មួយចំនួនបន្ថែមទៀតដល់អនុគណៈកម្មការនីមួយៗត្រូវត្រៀមលក្ខណៈក្នុងការបំពេញភារកិច្ចទៅតាមមុខជំនាញឯកទេសរបស់ខ្លួនឲ្យសម្រេចទទួលបានលទ្ធផលល្អដែលក្នុងនោះមានអនុគណៈកម្មការប្រតិបនិងកម្មជ្រួចអនុគណៈកម្មការគ្រប់គ្រងទូកកន្លែងស្នាក់នៅរបស់កីឡាករកីឡាករនីទីលានប្រណាំងទូកបច្ចេកទេសនិងគណៈកម្មការមេប្រយោគអនុគណៈកម្មការខ្លឹមសារព័ត៌មាននិងសិល្បៈអនុគណៈកម្មការរៀបចំវេទិកាតុបតែងលម្អសុភនភាពនិងអគិសនីអនុគណៈកម្មការការពាររាសាសន្តិសុខរបៀបរៀបរយសម្រាប់ធ្នាប់សង្គមចរាចរណ៍សង្គ្រោះទូកលិចនិងអ្នកជំងឺអនុគណៈកម្មការគ្រប់គ្រងហិរញ្ញវត្ថុនិងជីវភាពនិងគណៈលេខាអចិន្ត្រៃយ៍និងពិធីការសម្រាប់ពិធីបុណ្យនិងពិធីបុណ្យដ៏អនុណំខាងលើនេះអង្គប្រជុំបានធ្វើការពិគ្រោះពិភាក្សាយ៉ាងសកម្មផលផុសទៅតាមគោលការណ៍ណែនាំរបស់សម្តេចជីវវៀងប្រធានអង្គប្រជុំសម្ដៅធ្វើឲ្យពិធីបុណ្យដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រនិងព្រះរាជពិធីបុណ្យប្រពៃណីជាតិដ៏ធំរបស់យើងបានប្រព្រឹត្តប្រកបដោយជោគជ័យនិងអធិកធមជាទីបំផុតដោយទទួលបានការអនុញ្ញាតពីក្រសួងព័ត៌មានឲ្យកសែតឆៃណាយុទ្ធដាលីបើកកិច្ចការនៅរាជធានីភ្នំពេញកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2014កន្លងមកនេះនៅព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2014លោកជាតិទៀតប្រធានកិច្ចការកាសែតឆៃណាយុទ្ធដាលីប្រចាំកម្ពុជាដែលជាកាសែតយុវជនធំមួយនៅប្រទេសចិនបានអញ្ជើញចូលជួបស្ដីការគូសំនិងពិភាក្សាការងារមួយចំនួនជាមួយអេដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងបរិវេណនៅទីស្តីការក្រសួងលោកជាតិទៀនបានជម្រាបជូនថាកាសែតយុវជនចិនប្រចាំថ្ងៃនេះគឺបានធ្វើការជិះផ្សាយនៅប្រទេសចិនក្នុងមួយលេខចំនួន2,800,000ច្បាប់ហើយកាសែតយុវជនចិនក៏មានកិច្ចការនៅតាមបណ្ដាប្រទេសផ្សេងផ្សេងប្រមាណ6ទៅ7ប្រទេសដូចជានៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកជប៉ុនបារាំងជាដើមនៅក្នុងឱកាសមកបំពេញបេសកកម្មការងារនៅកម្ពុជាលោកជាតិទៀនបានសង្កេតឃើញពីការរីកចម្រើនសេដ្ឋកិច្ចរបស់កម្ពុជាភាពរុះរាយរាក់ទាក់របស់ប្រជាជនដែលធ្វើឲ្យរូបលោកផ្ទាល់មានការរីករាយហើយតាមរយៈនេះលោកបានខិតខំធ្វើការផ្សព្វផ្សាយអំពីកម្ពុជាឲ្យប្រជាជនក្នុងពិភពលោកក៏ដូចជាប្រជាជនចិនកាន់តែស្គាល់ច្បាស់ថែមទៀតអ្នកការដែលលោកប្រធានកិច្ចការកសែតយុវជនចិនប្រចាំថ្ងៃបានផ្ដែនគុណចំពោះកម្ពុជាដែលក្នុងរយៈពេលកន្លងមកនេះបានជួយដល់ប្រទេសចិននៅក្នុងកិច្ចប្រជុំកំពូលប្រធានកម្ពុជាដែលបានបញ្ជាការប្រតិកិច្ចគ្នារវាងប្រទេសចិននិងបណ្ដាប្រទេសសមាជិកអាស៊ានពាក់ព័ន្ធបញ្ហានេះអេដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានគូបញ្ជាក់ថាប្រទេសកម្ពុជាបញ្ហាទំនាក់ទំនងគឺធ្វើលើគ្រប់វិស័យនៃជាលក្ខណៈយុទ្ធសាស្ត្រហើយជានេះទៀតកម្ពុជាបានខិតខំធ្វើយន្តការជំរុញឲ្យការដោះស្រាយបញ្ហានៅសមុទ្រចិនកណ្ដាលក្នុងក្របខ័ណ្ឌសិលធម៌មួយតាមរយៈការជជែកពិភាក្សាគ្នាដោយការពីក្នុងកំឡុងកិច្ចប្រជុំកំពូលអាស៊ាននៅទីក្រុងភ្នំពេញនាឆ្នាំ2012នៅក្នុងកានិកាពិភាក្សាការងារជាមួយលោកជឿនទៀនអេដាមខៀវកញ្ញរិទ្ធបានសម្ដែងការស្វាគមន៍ចំពោះការបើកជាកិច្ចការកាសែតយុវជនចិនប្រចាំថ្ងៃស្របពេលដែលច្បាប់សារព័ត៌មាននៅកម្ពុជាមានលក្ខណៈល្អប្រសើរហើយតាមរយៈបេសកកម្មការងាររបស់កាសែតយុវជនចិននៅកម្ពុជាសូមឲ្យទទួលបានជោគជ័យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយនឹងអង្គការស្បៀងនិងកសិកម្មនៃសហប្រជាជាតិ5កម្មវិធីស្បៀងអាហារពិភពលោក WFP ប្រចាំកម្ពុជាមជ្ឈមណ្ឌលកសិកម្មអន្តរជាតិកូរ៉េកម្ពុជាអង្គការអ្នកសេដ្ឋសាស្ត្រនិងពលសិទ្ធិគ្មានព្រំដែន
មូលធិសម្រាប់ការអភិវឌ្ឍនិងសង្គ្រោះអន្តរជាតិវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍជនបទកម្ពុជានិងក្រុមហ៊ុនអភិវឌ្ឍកសិកម្ម Forward បានប្រកាសទិវាស្បៀងអាហារពិភពលោកនៅថ្ងៃទី16ខែតុលាឆ្នាំ2014ដែលត្រូវបានរៀបចំធ្វើឡើងនៅឃុំអូរស័យស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងក្រៅប្រធានបទកសិកម្មជាលក្ខណៈគ្រួសារចិញ្ចឹមពិភពលោកនិងថែរក្សាភពផែនដីអាចារ្យរំអុករបុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអញ្ជើញជាអធិបតីនៅក្នុងពិធីនេះនិងដោយមានការអញ្ជើញចូលរួមពីសំណាក់តំណាងក្រសួងស្ថាប័នពាក់ព័ន្ធអញ្ញាធមូលដ្ឋានអង្គការអន្តរជាតិបានអញ្ជើញធ្វើទស្សនកិច្ចកសិដ្ឋានចិញ្ចឹមមាន់កសិដ្ឋានចិញ្ចឹមជ្រូកនៅភូមិក្បាលដំរីឃុំច្រេះទស្សនកិច្ចកសិដ្ឋានដំណាំបន្លែនិងកសិដ្ឋានកសិកម្មចម្រុះឃុំកំពង់ត្រឡាចនិងបានប្រពៃពិធីជាផ្លូវការនៅក្នុងបរិវេណសាលាឃុំអូរស័យបន្ទាប់ពីមតិស្វាគមន៍របស់អាចារ្យរំឈួរចន្ទឿនអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងរួចមកក៏មានមតិចំណាប់អារម្មណ៍ជាបន្តបន្ទាប់ពីសំណាក់កញ្ញានីណា Brand Stu តំណាងអង្គការស្បៀងនិងកសិកម្មនៃសហគមន៍ជាតិ Fire ប្រចាំកម្ពុជាលោកមិនសុភ័ណ្ឌប្រធានអង្គការអ្នកសេដ្ឋសាស្ត្រនិងពេទ្យសត្វគ្មានព្រំដែននិងលោកស្រី Edith Hannesនាយករងកម្មវិធីអង្គការស្បៀងអាហារពិភពលោក WFP ប្រចាំកម្ពុជាអាចារ្យរំរដ្ឋមន្ត្រីអូរ៉បុនមានប្រសាសន៍ថាទិវាស្បៀងអាហារពិភពលោកនៅថ្ងៃទី16ខែតុលាឆ្នាំ2014នៃឆ្នាំអន្តរជាតិកសិកម្មជាលក្ខណៈគ្រួសារដែលប្រជាជនកម្ពុជាក៏ដូចជាប្រជាជននៅទូទាំងពិភពលោកកំពុងរៀបចំធ្វើក្នុងគោលដៅលើកកម្ពស់ដោយពុះប្រកាសអំពីសក្តានុពលនឹងភាពចាំបាច់បំផុតនឹងបានចាត់ទុកថាកម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសចំនួន38ដែលបានសម្រេចគោលដៅ3ឆ្នាំមុនការកំណត់ក្នុងគោលដៅសហសវត្សកត្រឹមឆ្នាំ2012អាយរ៉ុមរដ្ឋមន្ត្រីក៏បានអំពាវនាវដល់ដៃគូអភិវឌ្ឍន៍ផ្នែកឯកជនអង្គការជាតិអន្តរជាតិនិងអ្នកពាក់ព័ន្ធទាំងអស់សូមអនុវត្តនៅកសិកម្មជាលក្ខណៈគ្រួសារនឹងការងារអភិវឌ្ឍវិស័យកសិកម្មឲ្យមានការចម្រើនរួមចំណែកក្នុងការធ្វើសមរណកម្មក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2015ខាងមុខនេះគណៈនោះដែរគណៈអធិបតីក៏បានអញ្ជើញចែកសម្ភារកសិកម្មរួមជាមួយនឹងកូនឈើហូបផ្លែដល់កសិករនិងបានអញ្ជើញទស្សនាពិព័រណ៍សមិទ្ធផលដែលឆ្លុះបញ្ចាំងឲ្យឃើញពីការវិវត្តរីកចម្រើននៃវិស័យកសិកម្មជាតិផងដែរពិធីចុះហត្ថលេខាលើគម្រោងសហប្រតិបត្តិការបច្ចេកទេសជប៉ុនស្តីពីការពង្រឹងការត្រួតពិនិត្យនិងការថែទាំជួសជុលថ្នល់ស្ពានប្រតិធ្វើឡើងនៅថ្ងៃទី17ខែតុលាឆ្នាំ2014រាជអាយដាមត្រាំអ៊ីតឹករដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងលោកហេរ៉ូស៊ីតាកេយូជីប្រធានក្រុមការងារសិក្សាគម្រោងលំអិតរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃកានៅទីស្តីការក្រសួងគោលបំណងគម្រោងនេះធ្វើឡើងដើម្បីបង្កើតនូវប្រព័ន្ធត្រួតពិនិត្យនិងថែទាំស្ពានថ្នល់មួយល្អគ្រប់គ្រងដល់ក្រសួងសាធារណការនិងដឹកជញ្ជូនក៏ដូចជាពង្រឹងដល់បង្កើនសមត្ថភាពនៃយុគឋានផ្លូវថ្នល់លើការត្រួតពិនិត្យនិងថែទាំស្ពានថ្នល់ពង្រឹងដល់បង្កើនសមត្ថភាពនៃយុគឋានផ្លូវថ្នល់លើការជួសជុលស្ពានថ្នល់ផ្សព្វផ្សាយនិងណែនាំអំពីវដ្តនៃការថែទាំថ្នល់ស្ពានទៅកាន់មតាមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តរាជធានីយុគឋាននិងមជ្ឈមណ្ឌលពាក់ព័ន្ធផ្សេងទៀតគម្រោងជំនួយសហប្រតិបត្តិការបច្ចេកទេសជប៉ុនដែលចុះទៅលើការនេះមានរយៈពេល3ឆ្នាំដកដោតយ៉ាងខ្លាំងទៅលើបញ្ហាថ្នល់នៅស្ពានដោយគ្រូចាប់ដើមនៅខែមីនាឆ្នាំ2015ខាងមុខនេះសូមបញ្ជាក់ថាជាការឆ្លើយតបលើសំណើរបស់រដ្ឋាភិបាលកម្ពុជាតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃកាក្នុងការស្នើសុំជំនួយសហប្រតិបត្តិការបច្ចេកទេសនាពេលក្រោយនេះរដ្ឋាភិបាលជប៉ុនបានបញ្ជូនក្រុមការងារសិក្សាគម្រូលំអិតរយៈពេលខ្លីមកកាន់ក្រសួងសាធារណការនិងដឹកជញ្ជូនធ្វើការសិក្សានិងសហការបន្ថែមដើម្បីយុគឋានផ្លូវថ្នល់ជាយុគឋានដៃគូនិងយុគឋានពាក់ព័ន្ធផ្សេងៗទៀត
ក្នុងរយៈពេលបេសកកម្មខ្លីនេះក្រុមការងារជប៉ុនរួមអំណាចជាមួយមន្ត្រីយុគដ្ឋានផ្លូវថ្នល់បានចុះពិនិត្យលើទីតាំងស្ពានថ្នល់នៅធ្វើការសម្ភាសជាមួយយុគដ្ឋានមជ្ឈមណ្ឌលនិងមន្ទីរសន្តិការនិងដឹកជញ្ជូនមួយចំនួនដូចជាការចុះពិនិត្យស្ពានមិត្តភាពកម្ពុជាជប៉ុនស្ពានជ្រោយចង្វាទី1ចុះពិនិត្យស្ពានមនីវងស្ពានច្បាប់ពៅនិងស្ពានបេតុងមួយចំនួនក្នុងខេត្តកណ្ដាលបានចុះពិនិត្យ ស្ពានតាមដងផ្លូវជាតិលេខ26នៅបានជួបសម្ភារនៅប្រមូលទិន្នន័យជាមួយបណ្ដាបន្ទាសន្តិការនិងដឹកជញ្ជូនរួមមានខេត្តកែបនិងខេត្តកណ្ដាលសម្ភារផ្ទាល់ជាមួយនាយកដ្ឋាននិងបច្ចុប្បន្នស្ថិតក្រោមអគ្គនាយកដ្ឋានសន្តិការនិងប្រជុំជាមួយនាយកដ្ឋានដៃគូរៀបចំពង្រីកនិងប្រមូលទិន្នន័យឯកសារពាក់ព័ន្ធឯកឧត្តម នាយរដ្ឋមន្ត្រីហ៊ីមរៀងអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទនិងជាតំណាងឯកឧត្តមនាយរដ្ឋមន្ត្រីពលសរឿនអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទរួមដំណើរដោយឯកឧត្តមរងសេនីឯនីរងសេនីទៅកាច់ចម្រុះមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការរងតាមបណ្ដាកងឯកភាពចំណុះកងយោធពលខេមរភូមិន្ទបានអញ្ជើញជាអធិរាជភាពក្នុងពិធីបិទវគ្គបង្វើន គណៈវរៈសេនាទ័យរៀបរយនិងបំពន់មុខជំនាញបញ្ជូនសារការពារអាកាសកងពលទ័ពអន្តរាគមន៍លេខ11ស្ថិតនៅស្រុកជុំគិរីខេត្តកំពតព្រឹកថ្ងៃទី11ខែតុលាឆ្នាំ2014ឯកឧត្តមរងសេនីយ៍ទូភងយុទ្ធមេបញ្ជាការកងពលទ័ពអន្តរាគមន៍លេខ11បានអង្គភាព ក្នុងមួយនេះអង្គភាពបានខិតខំសម្រេចលទ្ធផលការងារជាច្រើនដូចជាការគ្រប់គ្រងការកសាងជំរំចម្រុះស្នាក់នៅនិងការធានាជីវភាពបង្កប់បង្កើនផលលើកកម្ពស់សុខភាពកងទ័ពជាពិសេសការវឹកវើនពង្រឹងសមត្ថភាពកងទ័ពនៅឆ្នាំ2014នេះកងពលទ័ពអន្តរាគមន៍សម្រេចបានរៀបរយលើផែនការវឹកវើនរបស់មេបញ្ជាការកងទ័ពជើងគោកជាក់ស្ដែងបាន ដំណើរការវឹកវើរយៈពេល3ខែមានសិក្ខាកាមវគ្គសិក្ខាទោចរៀបរយមានចំនួន 370 នាក់បំពេញមុខជំនាញបញ្ជូនសារបានចំនួន 60 នាក់និងជំនាញការពារអាកាសមានចំនួន 67 នាក់មនាលទ្ធផលដែលសម្រេចបានខាងលើគឺអាស្រ័យដោយមានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំបញ្ជាការ ចំហលបង្ហាញពីរដ្ឋាភិបាលក្រសួងការពាជិត្រអគ្គមេបញ្ជាការមេបញ្ជាការកងទ័ពជើងគោកនិងការជួយឧបត្ថម្ភគាំទ្រពីសម្ព័ន្ធមិត្តភាពពីសប្បុរសជនក្នុងនាមក្រសួងការពាជិត្រអគ្គបញ្ជាការនៃកងយោធពលខេមរភូមិន្ទឯកឧត្តមនាយរដ្ឋមន្ត្រីហ៊ីមរៀងបានកសរសើរចំពោះមេបញ្ជាការមេបញ្ជាការរងនិងនាយពលទាហាន ដែលកន្លងមកបានខិតខំបំពេញកិច្ចជួនជាមិត្តភូមិនិងបានចូលរួមការពារសន្តិសុខស្ថាបត្រភាពសង្គមនិងបរិណភាពទឹកដីឯកឧត្តមហ៊ីមរៀងបានបន្តទីថាបច្ចុប្បន្ននេះប្រទេសជាតិយើងបានគ្រប់លបដោយសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍលើគ្រប់វិស័យទូទាំងប្រទេសប្រជាពលរដ្ឋរស់នៅដោយភាពសុខដុមរមនាមានជីវភាពរស់នៅកាន់តែប្រសើរឡើងជាលំដាប់ដែលទាំងនេះ អាស្រ័យដោយនយោបាយឆ្នះរបស់សម្ដេចជួនហ៊ុនសែនបានធ្វើឲ្យមានការបង្រួបបង្រួមជាតិឯកភាពជាតិតែមួយបញ្ចប់អង្គការចាត់តាំងនយោបាយរបស់ខ្មែរក្រហមនិងបានប្រែក្លាយតំបន់សមរភូមិប្រយុទ្ធជាតំបន់សន្តិភាពនិងការអភិវឌ្ឍឯកឧត្តមបានបញ្ជាក់ទៀតថាទោះបីប្រទេសជាតិយើងមានសុខសន្តិភាពក៏ពិតមែនប៉ុន្តែការបង្រួបកងទ័ព នៅតែបន្តអនុវត្តជានិច្ចដើម្បីពង្រឹងសមត្ថភាពគុណភាពនិងមានសុចន្ទៈក្នុងការបំពេញទូនាទីភារកិច្ចការពារជាតិការពារបរិណភាពទឹកដីនិងប្រជាជនឯកឧត្តមអគ្គមេបញ្ជាការរងបានផ្ដល់ផ្ញើដល់នាយកពលទាហានកងពលទ័ពអន្តរាគមន៍លេខ11ត្រូវបន្តការបំពេញទូនាទីភារកិច្ចដ៏ល្អរបស់ខ្លួនថែមទៀតហើយត្រូវមានឆន្ទៈមនសិការស្នេហាជាតិមិត្តភូមិ ការពីរដ្ឋធម្មនុញ្ញព្រះមហាក្សត្ររាជរដ្ឋាភិបាលជាពិសេសអនុវត្តឲ្យបានមឹងមាត់នៅអនុសាសន៍បទបញ្ជារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏ដូចជាបទបញ្ជាក្រសួងការពាជិត្រអគ្គមេបញ្ជាការនិងកងទ័ពជើងគោកព្រមទាំងបន្តចូលរួមអនុវត្តឲ្យបានជោគជ័យនៅយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលកម្ពុជាដំណាក់កាលទី3និងការកែតម្រង់កងយោធពលខេមរភូមិន្ទ
នៅក្នុងឱកាសដែរអាយដាមមានអន្តរជាតិហៀងបាននាំយកអំណោយដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីលោកជូនសែននិងសម្តេចសតិប្រឌិតផ្ដល់ជូនកងពលតូចអន្តរកម្មលេខ11មានថវិកាចំនួន20លានរៀលអង្គរចំនួន5តោនមី200កេសត្រីខ20កេសខោអាបារ៉ា500កំភ្លេមួក500មួកអាវរងា1000អាវអាវភ្លៀង1000អាវអបឋមគ្រូយុធិចារចំនួន34នាក់ក្នុងម្នាក់ថវិកា50000រៀលសិក្ខាកាម496នាក់ក្នុងម្នាក់ម្នាក់ថវិកា20000រៀលអ្នកបម្រើការនិងគ្រប់គ្រង16នាក់ក្នុងម្នាក់ម្នាក់ថវិកា20000រៀលនៅស្ថាប័ន